គាត់គោះទ្វារខ្ញុំមានការអី កែង booking ហ៎? Booking អីគេ? Booking massage Telegram ណាគេនេះកតុយ5000នេះ អើយ អើឥឡូវហើយ មកជួយមកមកសាខ្លួនខ្ញុំតែគាត់ចាំពងទៅអី? ចង់ទុកឲ្យហើយទៅនៅប្រហែលតំណាក់ការទៀត។ អេគាត់ដល់ណាគាត់ដល់ណីហ្នឹងខ្ញុំហៅមកម៉ាសាច្បាច់ដៃច្បាច់ជើងធម្មតាតើ។ គ្មានអាណាស៊ីបាយផឹកទឹកទេ។ បង booking នេះ ខ្ញុំហ្នឹងហើយ។ អូយនៅក្រៅក៏យ៉ាក់ស្មើមេឃើញនៅក្នុងវីដេអូស្មាកូនកាត់វៀតណាម។ ខ្ញុំកូនកាវៀតណាម អើយ ជីនជួរោជុំខានចាន់ចា អេគេធ្វើអីហ្នឹង? ដោះកៅអៅហៀ។ អើយដោះធ្វើអី? ធ្វើដូចមិនដឹងហៀ។ អេគេសួរថាដោះខោអាវធ្វើអី? ហៀធ្វើអីធ្វើទៅ។ អើយអត់ទេអញអើយឡូអេ booking នៅនេះហើយតាអើយអង្គុយនៅនេះហើយនេះក្បានសៀមរាបបូតិកវីឡានេះអឺហើយចាំជួបគ្នាអឺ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 បានហើយចឹង។ ជំរាបសួរបង។ សួរបងបងខ្ញុំកក់ហើយហើយ3 កក់ហើយ បងបាទ អូសុំឈ្មោះបងមួយបង។ ទីទី ទីទី លេខទូរស័ព្ទកតុយ5000ណា។ អូ OK បងទទួលបងបងចេញទីលេងសិនបង។ បានបងអុយបើមានម៉ាសាដែរណោះ? មានបងមានមាន។ អីចាំខ្ញុំ booking ខ្លួនឯងមានមួយ។ អរគុណបងចេញទីលេងសិនបង។ សួស្តីបងខាងបងអូនមានផ្សាយជាហើយនឹង welcome drink បង។ អូមាន welcome drink ទៀតអរគុណបង អឺទីនេះយើងមានអាងហែលទឹកដែរបងហើយនឹងអាហារពេលព្រឹកយើងមាននៅទីនេះបងហើយបងចង់សម្រាប់អង្គុយលេងអីនៅខាងនេះមានដែរហើយខាងនោះបងអាចអង្គុយ chill ជាមួយនឹងមិត្តភ័ក្តិគ្រួសារបងបានដែរ។ អូតំណងមែនពេលយប់អីសុបាយស្អាតហ្មងនេះណែបងបន្ទប់ខ្ញុំនៅណាវិញ? នេះបងខាងនេះបងខាងនេះ។ OK បង។ នេះបងបន្ទប់ខាងបងបង 25មានបន្ទប់ស្អាតមែនអឺចុកខ្លួនណាស់ហូបសេវាកម្មម៉ាសាសិនប៉ុន្តែយើងទៅដល់កន្លែងគេហ្នឹងវាអៀនបុគ្គលិកមើលមុខហ្នឹងវាខ្មាស់គេមិនហ៊ានមានតែសេវាកម្មទេមកដល់កន្លែងនេះអេហើយមកដល់កន្លែងទៅដែរទៅដូចហ្នឹងមិនបុគ្គលិកអូតែគេម៉ៃថាយើងយកនារីមកហើយបរោះវិញអេបរោះក្នុងលើសដើមទៀតណាតែគេនិយាយណាខកជាងនេះទៀតខកជាងនារីទៀតអឺហើយនារីទៅមិនប្រហែលទេយកមកម៉ាសាសងមិនធ្វើស្អីផងអេមីអូនេះតំណងតែហើយគ្នាមកម៉ាសាសទៅគិតឯណាតំណងណានោះអមអូននឹងមកអញ្ចឹង 103 105 104អូនេះ105 អើយគាត់គោះទ្វារខ្ញុំមានការអី? កែង booking ហ៎? Booking អីគេ? Booking massage Telegram ណាគេនេះកតុយ5000នេះ អើយ អើឥឡូវហើយ។ អូយចាំមួយផ្លែតខ្ញុំមើលក្នុងរូបខាងកាត់ត្រឡប់ឡើងវិញសិនអឺនេះខ្ញុំ booking គាត់នេះ។ ហើយហ្នឹងមិនខ្ញុំការហ្នឹងខ្ញុំធ្វើច្រមុះឥឡូវខ្ញុំដោះច្រមុះចេញដោយសារច្រមុះខ្ញុំមានបញ្ហាខ្ញុំពងជាបាលមិនស៊ីច្រមុះហ្នឹងមែន? អីគ្រាន់តែម៉ាសាមកមកមកជួយមកអេចំណាំចំនួនមែនខ្ញុំសុំចូលបន្ទប់តាំងបន្តិចណា។ ចា អូយ ហើយខ្ញុំ ថៃបានគាត់ទៅនៅលើខែនោះវិញ។ អញ្ចឹងទប់ទឹកមែន? អេបន្ទប់ទឹកស្អីគេ? បើលើក្រែថាលើក្រែអញ្ចឹងមានតែទប់ទឹក។ អេគាត់ដល់ណានោះហុចម៉ាសាខ្លួនខ្ញុំថាគាត់ចាំពងទៅអី? ចង់ទុកឲ្យហើយទៅនៅប្រហែលតំណាក់ការទៀតរវល់ដោះខាដោះអាវនឹងដាច់អារម្មណ៍អស់ហើយ។ អេគាត់ដល់ណាគាត់ដល់ណីហ្នឹងខ្ញុំហៅមកម៉ាសាច្បាច់ដៃច្បាច់ជើងធម្មតាតើ។ អើយគ្មានអាណាស៊ីបាយផឹកទឹកទេ។ អើយបាយទឹកនឹងថ្លៃប្រហែលមកខ្ញុំបាញ់លុយឲ្យទេមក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 តែថ្លៃពេកក៏ខ្ញុំឲ្យដែរឲ្យជួអមក។ ធ្វើអញ្ចឹងមិនខាតហ่ะខ្ញុំអត់ចង់បានលុយទេទេទេផង។ អើយគ្មានលុយអាណាទេលុយអញទៅមកឆ្លត់ណាស់មកនេះខ្ញុំបាញ់ឲ្យ60ទៅទៅទៅវិញចុះអូយ អញរត់ទៅលុយតា។ អូយអញរវល់ដល់ខ្មាស់អៀនខ្មាស់អៀនបើហៅមនុស្សប្រុសមកតាំងពីដំបូងមកគ្មានវែងឆ្ងាយអញ្ចឹងទេគេមានកសៀវទឹកតាដាំទឹកក្នុងកាហ្វេផឹកតិចសិនដាក់កាហ្វេហ្គោលិចមកតាមខ្លួនអញ្ចឹងស្រួលដែរព្រោះទស្សនៈណាក៏មានកសៀវដែរដាក់កាហ្វេហ្គោលិចតាមខ្លួនអញ្ចឹងមកវាស្រួលទៅតាមខេត្តយើងស្រួលមកនេះហើយឆុងមកតម្រងយើងមិនដឹងថាទៅទិញកាហ្វេគេនៅតាណាផងដែរដាក់មកសំខាន់វាឆ្ងាញ់ដាក់តាមខ្លួនវាស្រួលស្មានតែទឹកមកណែ150 ml មកនេះ150 ml មកហើយដាក់កាហ្វេហ្គោលិច2មកនេះអាអត់ស្ករអត់ផ្អែមហ្នឹងមកកញ្ចប់មកលាយគ្នាមកហើយនឹងអាស្ករតិចមកកញ្ចប់ទៀតមក។ បើមិនចឹងទេដាក់សុតសុតក៏បានដែរអាស្ករតិចទាំងពីរក៏បានដែរអត់ស្ករទាំងពីរក៏បានដែរប៉ុណ្ណឹងមកនិយាយពីឆ្ងាញ់នេះទៅរកអីចំណាយលុយច្រើនហើយពិបាកដើរទិញទៅតែយើងនៅខេត្តយើងមិនសូវស្គាល់ផងស្រួលហ្មងទិញទុកនៅផ្ទះទិញទុកនៅកន្លែង office ការងារហើយទិញយកទៅផ្ញើម៉ែឪមកនិយាយពីតំណងនេះអូឡើងឈ្ងុយហ្មងណាមកឲ្យយ៉ាង សួស្តីបង បាទ បង booking booking ខ្ញុំ booking តាម TikTok ហ្នឹងមែន បាទបាទ នេះហ៎ ខ្ញុំហ្នឹងហើយ អូយនៅក្រៅក៏យ៉ាក់ស្មើមេ អត់ទាន់បាន make up បង អើយមិនមែនមកពី make up ទេនេះអើយឯងឃើញនៅក្នុងវីដេអូស្មាកូនកាត់វៀតណាម ខ្ញុំកូនកាវៀតណាម អើយ ជីនជួរោចំខានចាន់ចាបងជើង អើយអូយអញហើយអញអើយដូចអាមិនមួយទៀតទេអញអេគេធ្វើអីហ្នឹង ដោះកៅអៅហៀ អើយដោះធ្វើអី ធ្វើដូចមិនដឹងហៀ អេគេសួរថាដោះខោអាវធ្វើអី ហៀធ្វើអីធ្វើទៅ អើយអត់ទេអញអើយអូយ ហើយនិយាយពីកាហ្វេគោឡាញ់ខ្ញុំទៅណាក៏ដោយក៏តសើគ្រប់គ្នាដែរកាហ្វេប៉ុណ្ណយឯងផ្សាយនោះឆ្ងាញ់ម៉េះទិញទុកនៅផ្ទះទិញទុកនៅ office ការងារឬក៏ផ្ញើពុកម៉ែយាយតានៅស្រុកកំណើតងាយស្រួលគាត់ឆុងពិសាសំខាន់វាចំណេញផងហើយមានអាស្ករតិចនិងអត់ស្ករហើយកាហ្វេគោឡាញ់គឺថាគេប្រើគ្រីមនិងស្ករអំពៅធម្មជាតិអត់មានជាតិខ្លាញ់អត់មានបន្ថែមក្លិនបន្ថែមពណ៌អីទេផលិតនៅប្រទេសម៉ាឡេស៊ីបងប្អូនដែលចង់ទិញអាចរកទិញនៅតាមតូបចាប់ហួយក្បែរផ្ទះហើយអ្នកលក់ចាប់ហួយចង់យកទៅលក់បន្តអីចឹងគឺអាចឆាតមក page ក្រុមហ៊ុន CC ធម្មជាតិនេះបាទឬក៏តាមរយៈលេខទូរស័ព្ទហ្នឹងអរគុណច្រើនបងប្អូនបាទ។